ងរូបខ្ញុំបាទឬគេអូនវិញវៃក្រមុំមកបងខំអូនខ្ញុំយកប្តីអាមិនគុំយកឆ្នាំនេះអាយុទើប18វិញបងមកអើយយកប្តីតែមិនកាកាទៅយាយមានសង្សារនៅមានហើយសង្សារម៉ាណែពីរនាក់សង្សារស្រីផោះស្រីណាស់អើយយកសង្សារផោះហេសង្សារគេមានសង្សារអីនៅទេមកស្គាល់ឡើងគេដែរធ្វើមិនអន់ដល់ធ្វើអីបងដៃមានអីទៅលះបងខ្លាចណាស់ពូម៉ាក់ឯងជួយគិតមើលតើខ្ញុំឈឺប៉ុណ្ណាគ្រាន់តែលួចសាវ៉ាតើខ្ញុំមានអីខុសនាងធ្វើបែបនេះដូចជាមិនសមសោះមែនឯងបងនាងធ្វើអញ្ចឹងអត់សមទេបងលួចក្បត់តិចតួចសុំបាយបងដែរខ្ញុំអាណិតបងLet's go, everyone. My name is Sita Bua Thong. See you soon, Phnom Penh, with DJ Mai. Sawadee. Mai la leo na la. Yong mue thua tha on me. Doi chet tan khun sexy, CV dai ngay ngay kho ke.លោកបាយលោកខ្ញុំមិនដែលឃើញអ្នកណាស្អាតដូចខ្ញុំទេមើលចុះទម្រង់មុខខ្ញុំទម្រង់មុខនេះតារាសុំខ្មាស់មើលចុះខ្ញុំស្រឡាញ់ខ្លួនឯងណាស់លោកហើយភ្នែកក៏ស្អាតពីធម្មជាតិច្រមុះនឹងក៏អត់ប្របាក់ចាក់និយាយពីមាត់វិញសិចស៊ីតម្រង់មាត់សិចស៊ីដល់កអើយខ្ញុំស្រឡាញ់ខ្លួនឯងខ្លាំងពេលដែលខ្ញុំខឹងម្ដងម្ដងខ្ញុំអត់មានសិតសុំបែកយើងទេតែខ្ញុំមានសិតខំប្រយុទ្ធទីលេងចុះពីបាញ់ចូលនេះបងសួរថាអូនបងស្រឡាញ់បងអត់ពីណាបានឆ្លើយគេឆ្លើយឲ្យតែអ្នកឆ្លើយថាម៉េច?ឆ្លើយថាអូនស្រឡាញ់បងខ្លាំងណាស់មេម៉ាយកូនមួយឈ្មោះដូចដូចដុតក៏ក៏បាយមេម៉ាយបងអើយក៏ស្រីបងអើយតង់អ្វីចឹងដែរអ្វីនឹងកូនមួយបានរកខ្ញុំនិងសូមបងអំព្រឹងចង់ញ៉ាយខ្ញុំមែនខ្ញុំអត់ចេះញ៉ាយទេអត់ទេចង់បានបែបនិយាយត្រង់ត្រង់ចេញពីចិនខ្ញុំចូលចិត្តភ្នែកអ្នកនាងហើយក៏ចូលចិត្តតាគៀកសាយរបស់អ្នកនាងទៀតដែរ So love me like you do la la love me like you do love me like you do la la love me like you do touch me like you doបងសួរថាអូនបងខ្លាញ់បងអត់ពីណាបានឆ្លើយគេឆ្លើយឲ្យតែគេឆ្លើយថាម៉េចឆ្លើយថាអូនស្រឡាញ់បងខ្លាំងណាស់អាយណាទៅអាយណាទៅទៅព្រេងខ្ញុំតូចឬធំធាត់ឬស្គមខ្មៅឬសសាំងឲ្យតែសាំងឲ្យតែអត់ត្រង់ល្អករកទីក៏លុយមកតែថ្ងៃបងឯងថាមកមែនណាខ្ញុំសុកចិត្តថឹកចាំហើយងំបងឯងមកខ្ញុំស្វឹងល្មមហើយចង់និយាយចេះតែខ្ញុំស្វឹងណាពីក៏អត់ព្រមដែរណាត
ัวปรามมันโปร่งมินนะคนแต่เก่งเอาพเนี่ยธรรมดาธรรมดาน่ะโอ้ยเก่งเอาคนนี้ให้ในท่าธรรมดาเตี้ยเจ้าเวียนเมียนดอกอาก่อนใจอัดก่อนเมียนดอกอาก่อนนะก่อนดักลันไอ